និងជំនឿបសុតពេញមិនដែលនិយមតាមដានស្រាប់ប្រមានឆានែលនឹងផ្សេងផ្សេងតាមមណ្ដាសង្គម YouTube ទាំងអស់គ្នាខាងនេះចាំតែសូមជូនប្រមានថ្មីមួយក្រំចំណងជើងថាប្រៀបសវ័តដាក់មួយបាត់នេះ Playboy បោកនឹងតែផ្ទុះទៀតហើយសំឡេងធ្ងន់ phleing bok bas nann ល្អណាស់ដល់ថ្នាក់ធ្វើឲ្យ fan fan ទុបលែងជាប់ចង់និយាយថាបាទពិតជាចង់រាំមែនបងប្អូនជាទីគ្រប់រອບអានបាត់ playboy បោកដែលកំពុងតែទទួលបាននូវការគ្រប់ត្រូលនិងផ្ទុះនឹងការចាប់អារម្មណ៍ខ្លាំងជាមួយនឹងសំឡេងដ៏ធ្ងន់បាទពីរសរបស់កម្ពុជាតារាចម្រៀងលោកព្រាបសវតបាននឹងជាតារាចម្រៀងរបស់ផលិតកម្មកាឡាស៊ីនៅពេលថ្មីថ្មីនេះបាទនេះពិតជាបុកបាសខ្លាំងខ្លាំង ហើយស្ដាប់ទៅពុតជាពីរួអស់ទាស់តែម្ដងបាទដូចក្នុងកម្មវិធីប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like សូមរំលឹកឡើងវិញបន្តិចផងដែរថាកម្ពុជាដារាចម្រៀងលោកព្រាបសវតបានចូលមកកាន់ក្រុមហ៊ុនក្លាស៊ីណាវ៉ត្រាកាលពីថ្ងៃទី25ខែសីហាឆ្នាំ2020កន្លងផុតទៅថ្មីៗនេះដោយលោកអុកញ៉ាលេងណាវ៉ត្រាបានរៀបចំពិធីទទួលស្វាគមន៍យ៉ាងកក់ក្តៅចំពោះកម្ពុជាដារាចម្រៀងរូបនេះយ៉ាងសម្ម្រិតសម្រាំងនិងអត្ថកអធមជាទីបង្ផតដល់ថ្នាក់ធ្វើឲ្យលោកព្រាបសវតរីករាយញញឹមស្ទើរតែបាត់មាត់មិនចេះតែម្តង ចាប់តាំងពីកំពូលតារាចម្រៀងលោកព្រាបសវັດមានវត្តមាននៅក្នុងផលិតកម្មក្លាស៊ីណាវត្ត្រាមកលោកបានបញ្ចេញបົດចម្រៀងជាច្រើនសොតសឹងតែការទទួលបានការគ្រប់ត្រូលខ្លាំងសឹងតែមិនគួរឲ្យជឿរហូតដល់មានការបាស្ងាយសរសើរពេញមាត់តែម្ដងអំពីសំណាក់ហ្វេនហ្វេនរបស់ខ្លួន នៅមិនទាន់អស់ទេស្រាប់តែនៅក្នុងថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020នេះគេក៏បានឃើញទៀតខាងផលិតកម្មបានបញ្ចេញជំនឿមួយបុតទៀតហើយបាទសម្រាប់គំពូតារាជំនឿលោកព្រាបសុវັດក្រោមចំណងជើងថា Playboy Boy ដែលជាការនិពន្ធមេរ៉ាឌីនឹងតំណព្រឿងដោយលោកលេងណវត្ត្រារួមទាំងនិពន្ធបត់ភ្លេងដោយលោកនូម៉ែន ចំពោះបទជំនឿមួយスポットនេះបាទស្ដាប់ហើយពិតជាពិរោះជាមួយនឹងការបាក់បុកបាស់ខ្លាំងស្ដាប់ចប់ព្រមធូរឲ្យ fan fan ជាច្រើនទប់លែងជាប់ហើយក៏បាននរគ្នា comment បាទល្អល្អជាងបាត់ញាក់រដងបាទបាត់លុយ ហើយភ្លេងថ្មីបាញ់ញាក់ខប់ៗតែម្ដងស្ដាប់ហើយចង់បាទស្ដាប់ម្ដងទៀតចូលចិត្តបត់នឹងសំលេងបងព្រាបសវ៉ាត់នៅតែខ្លាំងនៅតែពីរុះរំដំបាទបត់នេះនៅតែផ្ទុះខ្លាំងនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម TikTok ហើយផ្លាច់អារម្មណ៍ទៀតផងជាមួយនឹងកម្ពុជាតារាចម្រៀងប្រចាំប្រទេសលោកព្រាបសវ៉ាត់អែមណាស់បាទសំលេងធ្ងន់ភ្លេងបុកបាសណែនល្អកប់ៗតែម្ដង បាទដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តទៀតសូម Subscribe និង Like